តើឥឡូវនេះយើងតាំងចិត្តដើម្បីធ្វើបុណ្យសម្រាប់ចូលបច្ច័យសង្ឃទានរួមគ្នាទាំងអស់គ្នាទាំងឡើយនេះដោយអនុភាពគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណបិតាមាតាគុណគ្រូបាអាចារ្យនិងដោយបុណ្យបារមីដែលខ្ញុំប្រងបានសាងថ្ងៃនេះខ្ញុំព្រះអង្គសូមចូលបច្ច័យសង្ឃទានរួមគ្នាចំនួន10ដុល្លារសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យបានសម្រេចតាមសេចក្តីប្រាថ្នាកុំបីអខានឡើយសូមឲ្យខ្លួនរបស់ខ្ញុំព្រះអង្គចូលមានតែសេចក្តីសុខសូមឲ្យពុកម៉ែបងប្អូនសាច់ញាតិទាំងឡាយរបស់ខ្ញុំព្រះអង្គចូលមានតែសេចក្តីសុខសូមឲ្យក្រុមគ្រួសារទាំងសត្រូវទាំងមិត្តទាំងម្ចាស់កម្ពីទាំងឡាយរបស់ខ្ញុំព្រះអង្គចូលមានតែសេចក្តីសុខសូមអ្នកទាំងឡាយណាដែលបានឮដែលបានឃើញនៃការចូលបច្ច័យនេះសូមឲ្យបានតែសេចក្តីសុខតែម្យ៉ាងសាធុសាធុសាធុ